សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទាក់ទងទៅនឹង Dark Photoshop CC ក្នុងមេរៀនទី3របស់ខ្ញុំហើយខ្ញុំនឹងលើកយកទាក់ទងនឹងការសរសេរអក្សរក្នុងមេរៀននេះការសរសេរអក្សរក្នុងមេរៀននេះក្នុង Photoshop គឺវាមាន tool មួយដែលមាន shortcut key វាផ្ដើមដោយអក្សរ T អ្នកទាំងអស់គ្នាឃើញហើយពេលខ្ញុំចុច shortcut T មកវា load មកហើយនៅក្នុងទាក់ទងនឹង tool tag នឹងគឺវាបែងចែកច្រើនហើយនឹងការងារវាមាន color មានអីចឹងទៅណាហើយនៅលើខាងលើនេះគឺជាការងាររបស់វាដូចជាការងារតាក់ទងទៅនឹងការដូរ font អក្សរផ្សេងផ្សេងខ្មែរអង់គ្លេសទំហំអីចឹងទៅតាក់ទងនឹង paragraph color អីចឹងហើយតោះខ្ញុំឧទាហរណ៍តិចតិចខ្ញុំបង្កើតនឹងការងារមួយខ្ញុំបង្កើតការងារមួយខ្ញុំយកតាក់ទងនឹង print ចុះខ្ញុំយក A4ខ្ញុំយក A4 ខ្ញុំយកដេកឬក៏ប្រឈរឥឡូវខ្ញុំយកដេកចុះខ្ញុំបាន A4 មួយដេកតោះឥឡូវខ្ញុំចាប់ផ្ដើមខ្ញុំចុចហើយខ្ញុំចុចប្រានេះវាលោតអញ្ចឹងហើយវាបានបង្កើត layer មួយនេះណាឥឡូវខ្ញុំនឹងសេពាក្យថា hello អូខេ hello អញ្ចឹងពេលខ្ញុំ hello ខ្ញុំ enter ហើយខ្ញុំឬក៏ខ្ញុំចុចទៅលើកន្លែង move tool ហ្នឹងគឺវាដាច់select តទៅនឹងថេតយើងហ្នឹងហើយនៅពេលអញ្ចឹងទៅគឺវាបាន layer មួយឈ្មោះ hello អញ្ចឹងពេលដែលខ្ញុំចង់វាយពាក្យមួយទៀតខ្ញុំចុចអក្សរ shortcut key អក្សរ T ដដែលហើយខ្ញុំចុចយកកន្លែងនេះខ្ញុំដាក់ថា hello and hi okay អញ្ចឹងខ្ញុំផ្ដាច់វាខ្ញុំដោះវាចេញឲ្យវាទៅជាដាក់ layer នឹងហើយបន្តមកទៀតគឺវានឹងបានពាក្យ hi មួយហើយពេលហ្នឹងខ្ញុំចង់កែថាអូខេខ្ញុំវាយខ្ញុំអត់ចង់បាន hi ទេខ្ញុំចង់បានតើតើនឹងអីវិញអញ្ចឹងចង់បានដូចអេផ្សេងឧទាហរណ៍អញ្ចឹងខ្ញុំត្រូវយកម៉ៅនេះខ្ញុំមក tool tag នឹងដដែលខ្ញុំយកអូសលើអសដែលយើងធ្លាប់វាយហ្នឹងណាយើងប៉ះលើវានៅលើវាហ្នឹងទៅវាលោតមករបៀបនេះយើងចុចទៅបានវាអាចវាយតបានតែបើអ្នកទាំងអស់គ្នាអត់ចុចឃើញរូបភាពបែបហ្នឹងឬក៏កន្លែងផ្សេងទេវាមិនមែនជាការវាយតទៅលើអសយើងចាស់របស់យើងហើយហើយក្នុងការលុបអ្នកទាំងអស់គ្នាអាចទៅ select នៅលើ layer នេះអ្នកគ្នាចង់លុបហ្នឹងហើយចុច delete ក៏បានមួយទៀតអ្នកគ្នាអាចទាញមកកន្លែងរូបធំសម្រាប់នេះ icon មានហ្នឹងមកគឺលុបបានដូចគ្នាអូខេអាហ្នឹងមួយហើយអញ្ចឹងខ្ញុំចង់ដូរទៅជាអីផ្សេងវិញដូចជាហាយហាយខ្ញុំដាក់ហាយហាយឬក៏ហាយសូអីចឹងចុះហើយខ្ញុំពេលដែលខ្ញុំបានហាយសូនឹងហើយតើតើនឹងការតើតើទំហំម្ដងតើតើនឹងទំហំអ្នកទាំងអស់គ្នាមានជម្រើសមួយដបងគឺអ្នកទាំងគ្នាអាចអុកចុចលើអសយើងចឹងហើយអូ color ចឹងក៏បានអ្នកខ្ញុំអាចដូរ color ទៅជាពណ៌ក្រហមចឹងក៏បានមួយទៀតអ្នកទាំងអស់គ្នាអាចដូចគ្នាដែរដូរលើលើនេះក៏បានដែរយកពណ៌ខៀវអូខេចឹងកន្លែងពណ៌វាមាន2កន្លែងវាអាចខាងលើឬខាងក្រោមនេះអូខេហើយមួយទៀតអ្នកទាំងអស់គ្នាអាចដូរ style អសមានដូចជាអត់ខ្ញុំនិយាយតែតន সাই តតងតនការផ្លាស់ប្ដូរទំហំអក្សរវិញម្ដងពេលដែលយើងចង់ផ្លាស់ប្ដូរទំហំអក្សរអ្នកទាំងអស់គ្នាអាចអូសពណ៌អូសឲ្យវាចេញ
ស្រឡាញ់វាចឹងមកហើយអ្នកទាំងអស់អាចដកបានឬក៏អ្នកទាំងគ្នាអាចចុចនៅលើនឹងវាយ100ចឹងទៅចឹងក៏បាន200ក៏បានស្អីលឿនអ្នកអរគ្នាមួយទៀតអ្នកឲ្យអាច control T សម្រាប់ window ឬក៏ command T សម្រាប់ Mac ដែលស្រឡាញ់នៅលើ layer របស់ ISO នឹងហើយហើយ command T មកវា load របៀបនេះហើយអ្នកនឹងចុច C ចុច C ឲ្យជាប់អ្នកទាំងអស់គ្នាអាចឈរនៅលើកន្លែងនេះប្រព្រឹត្តប្រងវានេះឈរវាចឹងវាធំស្មើបើមិនចឹងអ្នកអត់ស្គាល់ចុច C ទេវាអត់ទាញធំស្មើវាទាញធំមកវាខុសទំខុសមានចែវាអត់ចាប់ពេលចុច C វាទាញមកវាធំរីស្មើមកអញ្ចឹងតែអ្នកគ្នាយល់ហើយសាកតែខ្លួនឯងផងហើយពួកនេះវាជាកលឹះខ្លីខ្លីមួយតែវាមានប្រយោជន៍បើមិនចឹងអ្នកអត់ស្គាល់កលឹះរបៀបការងារបែបហ្នឹងទេពេលអ្នកទាំងអស់គ្នាធ្វើការងារអាចនឹងពិបាកដែរណាហើយតើតើនឹងការដោះស្ទាយអ្នកទាំងអស់គ្នាអាចខ្លិចស្ដាំទៅលើ layer នេះហើយអ្នកទាំងអស់គ្នាអាចយកពីនេះមកហើយអ្នកទាំងអស់គ្នាអាចឃើញមានតើតើនឹងពីដាក់ layer style វាមាន style ច្រើន style ច្រើនអ្នកទាំងគ្នាអាចរៀនប្រើហើយនឹង search បន្ថែមទៀតហើយដូចវាមានតើតើនឹងសាដោពេលដែលខ្ញុំដាក់ទៅវាលោតមានសាដោនេះអ្នកទាំងអស់គ្នាគេសាដោខ្ញុំទាញសាដោមកគេអត់អីចឹងទៅហើយតើតើនឹង color overlay ឬក៏អីចឹងទៅអ្នកទាំងគ្នាអាចដោពណ៌ដោអីចឹងលឿននឹងអូខេមកគឺវាបានការងារហ្នឹងវាមានសាដោចឹងអញ្ចឹងគឺកុំខ្លិចស្ដាំហើយអ្នកនរគ្នាអាចចូលមកលេងសាកសើចបន្ថែមមាន strobe ទៀតមាន strobe អីចឹងអ្នកនរគ្នាអាចយកពណ៌សអពណ៌អីផ្សេង strobe ហ្នឹងហើយហើយមាន strobe ហ្នឹងខ្ញុំយកអាវសាយមកអូខេយក strobe ពណ៌អីចឹងតើអូខេអ្នកទាំងគ្នា complete សាក់រៀងលេងកន្លែងហ្នឹងហើយឈប់យើងពងតរដល់ថា tag ហ្នឹងវាធ្វើការងារហើយចាតើតនឹង tag តើតនឹងអីហ្នឹងវាមាន tool panel វាតតងទៅនឹងcharacter នេះហើយនឹងមាន paragraph នេះចឹងហើយអ្នកទាំងអស់គ្នាអាចវាដូច word ដែរវាមានការងារវាហ្នឹងហើយខាងនេះក៏ដកបានដែរហើយវាប្រៀបបែបនេះអរគុណនេះតតងទៅនឹងទំហំអក្សរដូចគ្នាធំតូចអានេះកម្រៀតពីអក្សរលើគ្នាក្រោមគ្នាអញ្ចឹងអានេះជួយឆ្វេងស្ដាំអីចឹងទៅហ្នឹងហើយអញ្ចឹងអ្នកនរគ្នាអាចមើលវាបន្ថែមឬអាចតេសវាមួយមួយទៅវាអត់មានបញ្ហាទេព្រោះអីពេលដែលយើងសាកធ្វើវាដដែលដដែលវាជួយអ្នកនរគ្នាឆាប់យល់ណាហើយតតងទៅនឹងការសរសេរ font អក្សរខ្មែរវិញបើសិនជាអ្នកទាំងអស់គ្នាទៅសេហ្វុនអក្សរខ្មែរទៅវាអត់ស្មើជើងគ្នាណាឥឡូវខ្ញុំសាកខ្ញុំដោហ្វុនទៅខ្មែរខ្ញុំវាយពាក្យថាសួស្ដីណាសួស្ដីអាហ្នឹងវាដាឥឡូវសួស្ដីបើសិនជាអ្នកទាំងអស់គ្នាវាយអាចបានពាក្យចឹងទេអ្នកទាំងអស់គ្នាដោយសារតែខ្ញុំដោរួចហើយចឹងណាអ្នកទាំងគ្នាព្យាយាមចូលទៅក្នុងបើសិនជានៅក្នុង map គឺវាលោតនៅកន្លែងនេះយើងចុចមកវាមាន preference នេះអញ្ចឹងនៅក្នុង window អ្នកទាំងអស់គ្នាត្រូវស្វែងរកពាក្យហ្នឹងប្រហែលជានៅក្នុង file ឬក៏ក្នុង edit អញ្ចឹងណាចាក់ចូលមើលហ្នឹងទៅហើយអ្នក preference ហ្នឹងអ្នកចូលមើលតទៅទៅនឹងពាក្យតែ thai នេះហើយអ្នកក៏ select account នេះយល់ទេហើយ okay វាមក account នេះណា okay វាមក
អូខេមកអ្នកណា restart ហើយ restart តែ Photoshop ហ្នឹងហើយបើកមកវិញពេលដែលបើកមកវិញហើយអ្នកទាំងអស់គ្នាអាចវាយអក្សរហ្នឹងវាយអក្សរហ្នឹងគាត់មកថាអ្នកចង់ដឹងដើមដែរអ្នកអូតអូពណ៌ដូចខ្ញុំអញ្ចឹងមកអ្នកទាំងអស់គ្នាចូលទៅ paragraph នេះអញ្ចឹងវាចូលក្នុង paragraph នេះគឺចូលក្នុង chapter ហ្នឹងមកវាតទៅនឹងនេះ standard នេះតទៅនឹងអក្សរវារួមចូលគ្នាណាអញ្ចឹងអ្នកណាមើល2នេះបើសិនជាអ្នកទាំងដល់ touch យ៉ាងនេះវាអត់វានេះវាអត់អីវារួមបញ្ចូលគ្នាទៅវាអីខ្ញុំវាយខ្ញុំវាយអីផ្សេងជប់ញ៉ាពណ៌នេះដាអូអានេះដូចស្អាតតែខ្ញុំដល់ touch នេះឃើញអត់ខ្ញុំវាយប្រទេសវាលូតខុសអញ្ចឹងអ្នកទាំងអស់គ្នាអស់វាមកដល់ដល់នេះចាញ់ឃើញអត់តែគេយកលេងយកយើកន្លែងអញ្ចឹងអញ្ចឹងបើសិនជាអ្នកចង់ឆ្លាញ់ font នឹង font អីក្នុងសម្ពត font ភាសាអ្នក design គាត់ពី font វាមានប្រភេទ font ដែលគាត់ design មកអា layout របស់ font នឹងវាមានសម្រាប់ប្រើជាមួយកម្មវិធីអស់នឹងអីចឹងណាការទៅពេលអ្នកខ្លះគាត់បង្កើតពុម្ពអក្សរគាត់ design គាត់ចេះដើរយកដាក់គ្រប់ពុម្ពអក្សរអញ្ចឹងទៅខ្លះគំរូពុម្ពអក្សរខ្មែរយើងខ្លះវាអត់ដែរអញ្ចឹងខ្ញុំគាត់តែចង់ឲ្យអ្នកថាបើអត់ដាទេចិត្តចឹងអត់ដាក៏អ្នកក៏អត់គ្នាបាច់ឆ្ងល់អត់ដាទៅគឺអត់ដាហើយអញ្ចឹងអ្នកទាំងអស់គ្នាយឺមរហ្វុនណាដាក់ដាយល់អត់អញ្ចឹងអ្នកអាចតេស scroll រមើលហ្វុនណាខ្មែរយើងណាដែលវាដាទៅគឺវាដាហើយអាហ្នឹងបើមិនដាទេអ្នកទាំងអស់គ្នាទូសិលេចមិនក៏វានៅតែវាមិនដាដែលដោយសារតែអា layout របស់ពុម្ពអក្សរយើងណា keyboard ហ្នឹងវាអត់វាអត់ត្រូវជាមួយអាហ្នឹងដោយសារតែយើងដូចថាពុម្ពវាមានច្រើនអញ្ចឹងយើងដាក់ទៅវាអត់អត់ស្គាល់អាហ្នឹងអញ្ចឹងហើយខ្ញុំឥឡូវអូខេក្នុងការលេង style អសអានេះ style នេះតើអ្នកគ្នារៀនបន្ថែមទេហើយនៅក្នុងមេរៀននេះខ្ញុំគ្រាន់តែបង្ហាញតកតងទី1តកតងនឹង tool ហ្នឹងអសធីហ្នឹងហើយវាមានការដូរ font ដូរទំហំអីអញ្ចឹងហើយនឹងកន្លែងលុបកន្លែងអីឬក៏កន្លែងលេង style ឬសាដូរអីអញ្ចឹងហើយតកតងនឹងអសខ្មែរខ្ញុំក៏បង្ហាញដល់អ្នកគ្នាតង Unicode មកអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅដូរកន្លែងមិនដូចខ្ញុំប្រាប់អាចមើលមកសារដើមវិញហើយ complete ឆែងកន្លែងហ្នឹងហើយតេសវាទៅហើយខ្ញុំគិតថាវានឹងជួយអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាស្គាល់ពុំអក្សរខ្មែរហ្នឹងអូខេហើយអរគុណចំពោះការតាមដានវីដេអូមួយហ្នឹងហើយជួបគ្នានៅវីដេអូក្រោយទៀត complete ជួយ subscribe channel របស់ខ្ញុំផង bye bye